នៅពេលដែលអ្នកចូលទៅភោជនីយដ្ឋានដែលជាចំណងចំណូលចិត្តរបស់អ្នកបន្ទាប់ពីអ្នកធ្វើការយ៉ាងហត់នឿយហើយបន្ទាប់មកអ្នកញ៉ាំមួយម៉ាត់ចូលនៅក្នុងមាត់នៅអាហារដែលលោកអ្នកចូលចិត្តបំផុតអ្នកមានអារម្មណ៍ថាវាអស្ចារ្យមែនទែននៅពេលដែលអ្នកទទួលបានលទ្ធផលដ៏អស្ចារ្យបន្ទាប់ពីការប្រឡងដែលលោកអ្នកបានដាក់ទាំងកម្លាំងកាយចិត្តខំប្រឹងអ្នកមានអារម្មណ៍ថាវាអស្ចារ្យណាស់ហើយបន្ទាប់មកនៅពេលដែលអ្នកទទួលបានការតម្លើងឋានៈដែលលោកអ្នកពងជាយូរឆ្នាំមកហើយអ្នកមានអារម្មណ៍ថាវាដូចជាអភូតហេតុអញ្ចឹងប៉ុន្តែនៅពេលដែលអ្នកបើក laptop របស់អ្នកហើយអ្នកចុចទៅមើល website porn អ្នកសម្រេចកាមដោយខ្លួនឯងអ្នកមានអារម្មណ៍ល្អផងដែរអារម្មណ៍ទាំងអស់នេះភាសាអង់គ្លេសហៅថា reward ឬក៏រង្វាន់ដែលខួរក្បាលយើងផ្ដល់ឲ្យប៉ុន្តែអ្វីមួយដែលជាការពិតនៃ PMO Watching Porn Masturbating and Orgasm គឺការមើលវីដេអូអាហភាពជួយខ្លួនឯងនិងសម្រេចដល់ចំណុចកំពូលវាគឺជាអ្វីដែលខុសពីចំណុចទាំង3ដែលបានលើកឡើងមកខាងលើវាគឺជាសកម្មភាពមួយដែលអ្នកមិនមានការលះបង់ដើម្បីបានវាវាគឺជាអ្វីដែលទទួលបានដោយគ្មានការខិតខំប្រឹងប្រែងឥឡូវយើងគិតទាំងអស់គ្នានៅក្នុងការទទួលបានអារម្មណ៍មួយដែលពេញចិត្តចំពោះលទ្ធផលដែលអ្នកខិតខំរៀនហើយទទួលបានឋានៈល្អអ្នកត្រូវតែទៅរៀនហើយអ្នកត្រូវតែកត់ចំណាំរាល់មេរៀនសំខាន់ៗដែលគ្រូបានបង្រៀនហើយអ្នកត្រូវការខិតខំរៀនយ៉ាងខ្លាំងវាត្រូវការចំណាយពេលវេលានិងការខិតខំយ៉ាងសម្បើមការមើលរឿងអាហារភាសគឺងាយស្រួលអ្នកបើក laptop របស់អ្នកហើយចុច2 2คลิករហូតដល់អ្នកស្វែងរកវីដេអូដែលអ្នកចូលចិត្តហើយភ្លាមភ្លាមនោះអ្នកអាចផ្ដល់រង្វាន់ឲ្យខ្លួនរបស់អ្នកជាមួយនឹងភាពរីករាយលើសពីនេះទៅទៀតការមើលវីដេអូអាភាសនិងការជួយខ្លួនឯងបង្កើតការផ្ដល់រង្វាន់ដល់ខ្លួនឯងដែលមានឥទ្ធិពលនិងរីករាយបំផុតដែលធម្មជាតិនៃរាងកាយរបស់អ្នកអាចផ្ដល់ឲ្យខ្លួនឯងគឺការសម្រេចដល់ចំណុចកំពូល orgasm វាគឺជារង្វាន់ដែលជាធម្មតាកើតឡើងបានលុះត្រាតែអ្នកជួបដៃគូសក្តានុពលរបស់អ្នកហើយអ្នកទាំងពីរត្រូវបានទាក់ទាញចំពោះគ្នាទៅវិញទៅមកឆ្លងកាត់ការសន្ទនាចំណាយពេលជាច្រើនហើយបន្ទាប់មកមានការរំភើបសប្តាហ៍ថ្ងៃវាអាចធ្វើបានត្រឹមតែចុចមួយคลิกប៉ុណ្ណោះនៅពេលដែលអ្នកទទួលបានពិន្ទុ A គ្រប់ការប្រឡងទាំងអស់ដោយគ្រាន់តែចុចមួយคลิกតើអ្នកនឹងចំណាយពេលរៀនដែរឬទេប្រសិនបើអ្នកអាចស្រកទម្ងន់ឬក៏មានសាច់ដុំដោយគ្រាន់តែចុចមួយคลิกតើអ្នកនឹងធ្វើលំហាត់ប្រាណឬក៏តមអាហារដែរឬទេប្រសិនបើអ្នកអាចទទួលបាននារីឬក៏បុរសដោយគ្រាន់តែចុចមួយคลิกតើអ្នកនឹងចេញក្រៅហើយជួបមនុស្សដើម្បីបង្កើតទំនាក់ទំនងដែរឬទេតើអ្នកនឹងធ្វើឲ្យខ្លួនរបស់អ្នកក្លាយជាមនុស្សដ៏ទាក់ទាញដែរឬទេហើយតើអ្នកនឹងទៅជជែកជាមួយនឹងមនុស្សដែលមានភេទផ្ទុយគ្នាដែរឬទេឃើញដែរឬទេមនុស្សដែល masturbate ហើយនឹង watching porn ច្រើនពេកត្រូវបានរាយការណ៍ថាជាមនុស្សដែលមានធម៌ពលនិងកត្តាជំរុញទឹកចិត្តទាបបំផុតនេះគឺពីព្រោះថាអ្វីមួយដែលរីករាយបំផុតនៅក្នុងធម្មជាតិដែលធម្មជាតិផ្ដល់ឲ្យមាននៅក្នុងដៃទៅហើយហើយគ្រាន់តែចុចប៊ូតុងមួយคลิกប៉ុណ្ណោះមានចលនាមួយដែលបានកើតឡើងប្រមាណ 4-5 ឆ្នាំមុនដែលមនុស្សនៅលើអ៊ីនធឺណិតប្រមូលផ្ដុំគ្នាធ្វើចលនាមួយហៅថាចលនា NoFap Movement សមាជិករបស់ចលនានេះព្យាយាមបញ្ឈប់ការមើលវីដេអូអាភាសនឹងការជួយខ្លួនឯងដែលគឺជាអ្វីដែលបានកើតឡើងទៅលើមនុស្សជុំវិញពិភពលោកនៅក្នុងសង្គមសម័យទំនើបភាគច្រើននៃសមាជិកចលនានេះតែធ្វើការបញ្ឈប់ PMO រយៈពេល30ថ្ងៃត្រូវបានគេរាយការណ៍ថាទទួលបានអត្ថប្រយោជន៍ខ្លះៗដូចខាងក្រោមមានដូចជាបង្កើនកម្រិតនៃការជំរុញទឹកចិត្តខ្លួនឯងបង្កើនកម្រិតនៃធាមពលបង្កើនភាពជឿជាក់ទៅលើខ្លួនឯងនិងភាពជឿជាក់នៅក្នុងការសន្ទនានៅក្នុងសង្គមឃើញទេនៅពេលដែលអ្នកចាប់ផ្ដើមប្រាប់ខ្លួនរបស់អ្នកថាទេអ្នកអាចទទួលបានរង្វាន់ដែលរីករាយហើយមានសេចក្តីសុខបែបនេះលុះត្រាតែអ្នកចេញទៅក្រៅហើយបង្កើតវានៅពេលនោះរាងកាយរបស់អ្នកនឹងចាប់ផ្ដើមផ្លាស់ប្ដូរដូច្នេះហើយអ្វីៗនឹងអាចខ្លាចជាការពិតវានឹងផ្ដល់ឲ្យអ្នកនៅធម៌ពលកម្លាំងលើកទឹកចិត្តតែអ្នកត្រូវការដើម្បីបង្កើតវាឲ្យបានដូច្នេះឈប់ផ្ដល់រង្វាន់ឲ្យខ្លួនឯងជាមួយនឹងការមិនធ្វើអ្វីសោះហើយអ្នកនឹងឃើញនឹងការផ្លាស់ប្ដូរហើយវាមិនត្រឹមតែជាការមើលភ័ណ្ឌនោះទេដែលមានឥទ្ធិពលបែបនេះមានសកម្មភាពខ្លះទៀតដែលមានផលប៉ះពាល់ដល់ការរស់នៅរបស់អ្នកដូចជាស្គរជាអាហារដូចជាវីដេអូហ្គេមដូចជាថ្នាំញៀនដូចជាស្រាបៀររបស់ទាំងអស់នេះគឺវាបង្កើតនូវភាពរីករាយភ្លាមៗហើយវាងាយស្រួលក្នុងការទទួលបានវា
hơi phụ viết bóng cáo nơi ca rí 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 dạng việc lệnh. Hết phần là mình nụ mình phép từ tụ bàn chục chí rước của plâu từ rô phép chục chí. Cứ mình trâm tay phụ kê, mình mơ rương à phía, mình masturbate. Cứ phụ kê bàn bóng riêng khuôn rồi bỏ phụ kê. Áo chồng nai phê và lì, hơi nâng khách khom răng phai muốn từ tụ bàn trong vọn. Khách khom thơ ca, đồng bây từ tụ bàn phép chục chí. Phương lùng hát bàn, đồng bây từ tụ bàn sốc phép lò. Khom riêng, đồng bây chát chừng mùn. Thưa sở mà thị, đồng bây miên ở rộng rí rí chừng mùn. Hãy miên ưu tiêu hoa chạy chạy tiền. À với đời sở mà chức cho là nà NoFap, bạn cũng phong thưa nụ, cứ phụ kê cũng phong đời vòng khom khuôn ai nhau cho tụ bàn phim chục trí, đồng bây từ tụ bàn ở rộng rí rí. Nếu bê đã nhẹ tay tại quả đó là ai khuôn ai được phim rí rí đó mình thua vậy sao? Nhẹ nâng rau khơi thả khu cơ ba rồi bỏ nhẹ. Cứ bếp đô chỉ chạy, đã tụ bàn chạy thân em dàng chạy chạy. Hỏi khóa cầm lăng trong rừng thực chất. Xua khá luôn rồi bỏ nét nơi xâm nô này. Ta ở khá nhóm bàn bắt đầu rộng vốn ai khá luôn ai group B về lì. Đói mình bàn thơ vầy xót đáy rồi tìm. Khá nhóm bàn bằng cao Facebook group mùi. Đã bây ở bọn phố này chú ý hết đã bây bằng chút PMO. Hãy link nơi kháng kháng video. Rồi xin bảo bọn phố cho chất video này xong chút like. Hãy chạy đồng lấy từ menu để bọn phố xả lãnh. Và xin bảo bọn phố trên nét thông mê xong chút subscribe. Hãy đã được còn đăng đồng bây cầm ôi khó khăn cả toàn video được rồi.